តិបត្តិការបង្ក្រាបបទល្មើសព្រៃឈើត្រង់ទ្រាយធំនៅខេត្តមណ្ឌលគិរីនៅរសៀលថ្ងៃទី9ខែកក្កដាឆ្នាំ2019កម្លាំងគណៈកម្មាធិការជាតិដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិក្រោមការដឹកនាំបញ្ជាដោយផ្ទាល់ពីនាយឧត្តមសេនីយ៍សៅសុខាជាប្រធានគណៈកម្មាធិការជាតិបានបង្ក្រាបក្នុងរូបភាពត្រង់ទ្រាយធំដោយចាប់ខ្លួនមនុស្ស4នាក់ក្នុងនោះមានអង្គញាសឹងសំអល់ប្រធានក្រុមហ៊ុនមេការ2នាក់និងអ្នកបើកបររថយន្តម្នាក់ព្រមទាំងដកហូតរថយន្តជាង40គ្រឿងផងដែរអ្នកនាំពាក្យគណៈកម្មការជាតិដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិលោកឧត្តមសេនីយ៍ត្រីអេងហ៊ីបានប្រាប់បណ្ដាញព័ត៌មាន Fresh News នៅរសៀលថ្ងៃទី9ខែកក្កដាឆ្នាំ2019ថាជាលទ្ធផលក្នុងប្រតិបត្តិការត្រង់ទ្រាយធំនេះកម្លាំងអាវុធហត្ថបានចាប់ខ្លួនមនុស្ស4នាក់ដែលមានអង្គញាសឹងសំអល់ប្រធានក្រុមហ៊ុនមេការនិងអ្នកបើកបររថយន្តព្រមទាំងរថយន្តជាង40គ្រឿងលោកឧត្តមសេនីយ៍បានបញ្ជាក់ទៀតថារថយន្តល្មើសផ្សេងទៀតត្រូវបានឈ្មួញយកទៅលាក់ទុកនៅក្នុងព្រៃហើយនៅពេលនេះកម្លាំងជំនាញកំពុងរករកយ៉ាងក្តៅគគុកលោកឧត្តមសេនីយ៍អេងហ៊ីបានបញ្ជាក់ទៀតថារថយន្តដែលសមត្ថកិច្ចរកឃើញនៅក្នុងព្រៃនឹងបំផ្លាញចោលនៅទីនោះតែម្ដងអ្នកនាំពាក្យរំនេះក៏បានអំពាវនាវឲ្យក្រុមឈ្មួញដែលពាក់ព័ន្ធបទល្មើសព្រៃឈើនេះត្រូវដកខ្លួនចេញជាបន្ទាន់បើមិនដូច្នេះទេនឹងត្រូវប្រឈមមុខនឹងផ្លូវច្បាប់ជាក់ជាមិនខានឡើយសូមបញ្ជាក់ផងដែរថាប្រតិបត្តិការដ៏ក្តៅគគុកនេះបានកើតឡើងបន្ទាប់ពីគណៈកម្មការជាតិដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិបានសម្រេចដាក់ចេញនូវវិធានការថ្មីៗបន្ថែមទៀតដើម្បីរឹតបន្តឹងច្បាប់ឲ្យបានតឹងរឹងនិងសម្រេចឲ្យមានការបំផ្លាញចោលមធ្យោបាយដឹកជញ្ជូនបទល្មើសព្រៃឈើនៅនឹងកន្លែងតែម្ដងលោកឧត្តមសេនីយ៍អេងហ៊ីបានបញ្ជាក់ថាកន្លងទៅគណៈកម្មការជាតិបានធ្វើការត្រួតពិនិត្យឃើញថាទោះបីមានការផ្សព្វផ្សាយអប់រំនិងបង្ក្រាបបទល្មើសព្រៃឈើជាបន្តបន្ទាប់ក៏ដោយនៅតែមានការលួចបន្លំកាប់ឈើនិងដឹកជញ្ជូនផលអនុផលព្រៃឈើដោយខុសច្បាប់តាមគ្រប់មធ្យោបាយគ្រប់រូបភាពលោកបន្តថាដើម្បីថែរក្សាបានព្រៃឈើគង់វង្សគណៈកម្មការជាតិដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិនិងអនុវត្តវិធានការដូចខាងក្រោមទី1បុគ្គលឬក្រុមហ៊ុនដែលពាក់ព័ន្ធការប្រព្រឹត្តបទល្មើសនេះនឹងត្រូវអនុវត្តវិធានការច្បាប់តឹងរ៉ឹងទី2មធ្យោបាយគឺរថយន្តគោយន្តម៉ូតូដែលពាក់ព័ន្ធនឹងបទល្មើសព្រៃឈើនេះត្រូវបានស្នើសុំទៅព្រះរាជអាជ្ញាមានសមត្ថកិច្ចដើម្បីបំផ្លាញចោលនៅនឹងកន្លែងលោកឧត្តមសេនីយ៍បានអំពាវនាវដល់សមត្ថកិច្ចជំនាញអាជ្ញាធរមានសមត្ថកិច្ចគ្រប់ថ្នាក់មេត្តារួមគ្នាគិតរួមគ្នាធ្វើនិងរួមគ្នាទទួលខុសត្រូវនិងសូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ផ្លាស់ប្តូរផ្នត់គំនិតពីការប្រកបមុខរបរកាប់ឈើដឹកជញ្ជូនឈើខុសច្បាប់ទៅប្រកបមុខរបរស្របច្បាប់វិញដើម្បីរួមគ្នាការពារបរិស្ថាននិងការបំរែបំរួលអាកាសធាតុ